ឆ្នាំហើយអត់មានកូនទេមិនមែនបើអាយយកឡើងសវងយកឡើងសវងហ្នឹងចូលយកមកសវងនោះកេះមិនដែរផងណាបាស្អីបំស្រួលខ្លួនផងអាយស្រួលខ្លួនណាស់គិតកេះចូលអ្នកណាទៅដឹងថាមិនស្រួលខ្លួនមកនិយាយស្អីការវិញទូជាខំយ៉ាងណាក៏គ្មានកូនដែរមកពីឯងហ្នឹងមកពីឯងហ្នឹងអូយមិនទៅគ្នាមិនចាដល់ទី2ហ្នឹងណៃឯងកុំបរំអ្នកអត់កូនគ្មានដំណោះស្រាយតើដំណោះស្រាយម៉េចលោកគេថាមិនលោកគ្រូសម្រាប់នោះចេះធ្វើទឹកមុនណាខោគ្រួចមានកូនណាឯងមិនទេឯងមិនណាតោះតើយាយធ្វើឡើងមកវិញតោះតោះបាក់ចាំណៃបាក់ចាំណៃបាក់បាក់ចាំណៃយាយវិញលោកដល់ស្មាកូនសិនតន់យករកឆាប់ឡើងឲ្យទៅសាំនេះលោកគ្រូជម្រាបសួរមិនអត់កូននេះបានមករកគ្រូចាចាលោកគ្រូព្រោះលើគេថាលោកគ្រូចេះធ្វើទឹកមុនតែមានកូនត្រូវហើយលោកគ្រូចេះធ្វើអញ្ចឹងខ្ញុំសុំមុនលោកគ្រូឲ្យធ្វើទឹកមុនអញ្ចឹងឲ្យទឹកមុនមកកៅមកចង់បានកូនស្រីឬក៏កូនប្រុសចង់បានកូនស្រីលោកគ្រូកូនប្រុសលោកគ្រូកូនស្រីកូនប្រុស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 យាយមកបោកបោកញ៉ាំអញ្ចឹងសុំដល់ថាយកកូនស្រីចាប្រពន្ធចាញ់តែឆ្ងាយដៃដល់កៅអៅចូលមកចិត្តលោកគ្រូនៅស្បោកយកផ្លុំនៅស្រីទៅនៅផ្លុំនៅប្រុសណាស្គូដៃមកផ្លុំនៅស្រីលោកគ្រូត្រាំមិនបានមិនដូចលោកគ្រូនៅក្នុងវិស្បុកអីណាចាំមិនលោកគ្រូក្នុងវិស្បុកត្រាំបានមកពីលោកគ្រូនឹងអស់កម្មតន់ហាតែលោកគ្រូមិនតន់អស់ទេមកខែក្រោយមកជួបលោកគ្រូវិញបានលោកគ្រូតើនៅអស់ប្រមាណលោកគ្រូអស់100ដុល្លារនំអើយនំចលាទាំងនំអត់មាននំសំជ្រូកសំចែកនិងនំដូងមកជុំមិនអានតិចមកទាំងនំអីក៏បានដែរឆ្ងាញ់ឆ្ងាញ់ទាំងអស់ហើយមួយប្រមាណហ្នឹង1500ងាប់អត់ទៅនេះ1500ដែរចា300បានហើយ300អីចាឯ1500ទាំងអស់ហ្នឹងវាតូចមែនតែវាឆ្ងាញ់ឆ្ងាញ់មែនឯងសំភ្លក់មួយមើលភ្លក់អីចាឯងចាឯងភ្លក់ខាត់អស់500ព្រះគេនេះតែងគេភ្លក់ឆ្ងាញ់ភ្លក់ទៅចាំនំស្អីហ្នឹងនំដូងងាប់នំដូងស្អីគ្មានធំខ្លាំងដូងមកបន្តិចធំប្អូនប្អូនហើយវិកពីកាលហ្នឹងប្រឹកមិញហូមកាលទេបងមិនកាមិនមិនដាច់ចុះហងថាវិញមកទុកឆ្កែខ្ញុំស៊ីនៅផ្ទះតែខ្ញុំមិនមានឆ្កែដែរទុកឲ្យឆ្កែខ្ញុំស៊ីវិញទៅតើត្រួតឲ្យគេខ្ញុំទិញនេះអូផ្លៃសួរចាយមានដងលោអត់អត់ផងហើយនំនោះឆ្កែស៊ីនឹងម្ល៉េះអូឆ្កែញ៉ាំវាស៊ីតែ3ម៉ាត់អូហើយហើយឆ្កែនឹងទៅណាប្រៃរត់ទៅណាប្រៃមិញស្មាត់ទៅនៅនេះគាត់មកចៅអានំឆ្ងាញ់ផងនឹងចេះស៊ីអស់ដែរណែកុំនិយាយនេះតាមពេកណានំមិញមិនស្កាស៊ីណាខ្ញុំអ្នកស៊ីចាំឲ្យលុយមកយោកុំឲ្យថោកទេបថោកទេបឯហ្នឹងហ៎អូយមិនថោកទេគ្រាន់តែចង់ឲ្យលុយមកយាយមិននឹងល្អខោអត់ដំណឹងល្អស្អីចិត្តមកខែឡើងហើយគ្មានខុសសញ្ញាអីដាក់តិចផងអញ្ចឹងមិនតែទៅសួរលោកគ្រូវិញមិនតែជាងអាយបើមិនទៅសួរមិនកើតតោះតោះលោកគ្រូផឹកមកខែហើយអត់មានដំណឹងអីតិចអញ្ចឹងហើយមកខែនេះនៅជាមួយគ្នាមិនដងហើយអត់ថាលោកគ្រូកែងផ្សេងគ្នាហើយបើកែងផ្សេងគ្នាមិនមានកូនក្រែលោកគ្រូថាផឹកទឹកមុនបានមកខែមិនកូនអីចាំមកផឹកតែទឹកមុនមិនមានកូនបើមិនរួមមេត្រីផងនោះអញ្ចឹងត្រូវរួមមេត្រីទីលោកគ្រូត្រូវរួមមេត្រីទីចាំលោកគ្រូផងខ្ញុំចាស់ខ្ញុំថាអីខ្ញុំមកវាស័ក្តិសិទ្ធអញ្ចឹងត្រូវនៅជាមួយគ្នាមិនយប់ទេលោកគ្រូត្រូវនៅជាមួយគ្នារាល់យប់
ចាលោកគ្រូទៅទៅខែក្រោយមកជួបលោកគ្រូវិញចាបាក់តាមណាលេងណាលេងណាទីដៃបានទៅបាននំទុកស្អីប្រយ័ត្នគេចន់ងប់តែចានតែចាំក៏បានដែរចាំពុកជូនទៅអូយមកទៅផឹកទឹកមុនហើយមែនកូនចឹងក្រោយមិនខំខ្លួនណៃតែអូវាងាប់ឯងមិនដឹងសំខាន់ណៃទៅមែនកូនចឹងក៏បានដែរណៃឯងនិយាយថាជិលះដូចស្អីអីមានលឿនម្លេះមានរស់ស៊ីអីឃើញលុយទៅនំនោះលោកនំឯណាមានលឿនម្លេះមិនដឹងក្រែងលោប្តីគេធ្វើការងារខ្ពស់អីចឹងណាធ្វើការងារខ្ពស់ស្អីប្តីលោកទៅនំប៉ាំងហ្នឹងខ្លាចពេលថ្ងៃគេលក់នំប៉ាំងពេលយប់គេជួយដោអីចឹងណាចឹងតតាមតាមតោះក៏មិនមានចិញ្ចឹមតោះមកឲ្យមានប្រសិទ្ធភាពនៅអត់ផលគ្រូខំអីនៅតអត់ហើយខំយ៉ាងម៉េចខ្លះខំធ្វើតាមដែលគ្រូប្រាប់ហ្នឹងបើខំប៉ុណ្ណឹងគ្មានកូនទេយកកូនលោកគ្រូទៅចាំមកអញ្ចឹងក៏បានដែរលោកគ្រូតែលោកគ្រូសុំប្រាប់ឲ្យហើយកូនលោកគ្រូស៊ីច្រើនណាស់ស៊ីច្រើនក៏បានដែរលោកគ្រូអាចបានកូនអីកូនក្រៅខោហ្នឹងខ្វល់ស្អីសំខាន់ឲ្យទៅបានអញ្ចឹងសុំមកគាត់លោកគ្រូតិចមកធីតាចាគិតមិនឯងយូមកចឹងយូទៅបាយបាយលោកគ្រូនៅនឹងណាមកដាក់បាយអាយទៅតែយូរពីដងហ្វហ្វាយកូនញ៉ាំបាទហើយញ៉ាំទៅដាក់បាយតែកូនហ៊ុយដងហ្វហ្វាអត់ទេតាតាចាហ៊ុយកូចដងហ្វហ្វាមានរសជាតិគូលែនរសជាតិផាសិននិងរសជាតិប្លូប៊ឺរីចាហ៊ុយកូចដងហ្វហ្វាខ្លះស្អីឲ្យត្រជាក់រឹតតែឆ្ងាញ់មិនត្រាំតែឆ្ងាញ់ទេចាហូបគឺដងហ្វាហ្វាមានរង្វាន់ថានទីផងរង្វាន់ស្អីក៏ផ្លាទីនរួមនឹងបន្តោងហ្វាហ្វាដ៏ស្រស់ស្អាតចាហូបគឺដងហ្វាហ្វាឆ្ងាញ់ណាស់ជាពិសេសមានគុយដងនៅក្នុងនេះខ្ញុំចូលចិត្តញ៉ាំចាហូបគឺដងហ្វាហ្វាយីញ៉ាំជើងគឺដងខ្វះខ្វាន់តាត់អស់ផងព្រោះនំមីណាទីដែរជើងញ៉ាំនំទៀតអាយជើងនំសមណែមើលនេះហើយណែគឺពូអស់មានអីដាក់បាយទេនេះហើយអស់ម៉ាគឺបាយចាំតែយើងមិនទាន់ឆ្អិនទេប្រាំរៀងបាយយីប្រថាយ